គុណាថ្ងៃនេះខ្ញុំគណៈអាត្មាភាពសូមឆ្លើយសំណួរដល់បងម្នាក់ដែលមានឈ្មោះថាជេនីឡុងជេនីឡុងហ្នឹងគាត់បានសួរយូរដែរហើយហើយគ្រាន់តែខ្ញុំគណៈអាត្មាភាពហ្នឹងអត់ទាន់បានឆ្លើយតបទៅនឹងសំណួររបស់គាត់តែគាត់បានខមមិនសួរនៅក្រោមវីដេអូមួយហ្នឹងគាត់បានខមមិនសួរពាក្យនឹងពាក្យពេចន៍គាត់ឲ្យជួយបញ្យល់ពាក្យពេចន៍នេះពាក្យពេចន៍នេះយ៉ាងណាពាក្យពេចន៍ហ្នឹងហើយនឹងមានពេចន៍អីទៀតដែលវាមានហ្នឹងអញ្ចឹងពាក្យហ្នឹងវាស្មើនឹងពេចន៍នេះមួយទៀតហ្នឹងហើយចូលអញ្ចឹងពេចន៍នេះមុនណាពេចន៍នេះគឺពពេនឹងចពាក្យហ្នឹងនាមទេបងប្អូនណាពាក្យហ្នឹងយើងនិយាយឲ្យខ្លីទៅគឺស្មើនឹងពាក្យឬសំដីពាក្យឬក៏សំដីនឹងពាក្យឬសំដីនឹងពេចន៍ហ្នឹងមកពីពាក្យវិវចនៈវាស្មើនឹងពាក្យវិវចនៈអូស្អីដូចរៀងឡើងឡើងអីធ្វើម៉េចហ្នឹងបងប្អូនណាវារៀងបាក់ដៃបន្តិចនៅឆ្ងាយឈោងនឹងឈោងហ្នឹងហើយអញ្ចឹងស្មើនឹងពាក្យវិវចនៈយើងស្មើនឹងវិវចនៈយើងយកប្រើជាវិវចនៈហ្នឹងយើងចុច2មកខ្លាចយើងអានដាច់យើងចុច2មកវចនៈហើយពាក្យពេចន៍ហ្នឹងយើងផ្សំជាមួយនឹងពាក្យមួយទៀតដែរផ្សំនឹងពាក្យអីផ្សំនឹងពាក្យថាពាក្យនឹងឯងផ្សំនឹងពាក្យនេះដាក់ចេះទៅបងប្អូនច្រឡំគ្នាជួនកាលយើងប្រើនឹងច្រឡំគ្នាឧទាហរណ៍យើងនិយាយថាពាក្យពេចន៍ឧទាហរណ៍ណាពាក្យពេចន៍យើងនិយាយពី3តង់ពាក្យនឹងពេចនឹងគឺស្មើនឹងពាក្យនឹងគឺស្មើនឹងពាក្យពេចនឹងឯងប៉ុន្តែយើងខ្មែរយើងយើងកែយើងពាក្យនឹងយើងប្រើវាជាន់គ្នាហ្នឹងទៅដើម្បីឲ្យស្រួលមាត់ព្រោះហ្នឹងយើងក៏ប្រើហ្នឹងទៅគាត់មានពាក្យពេចវោហាសំដីវោហាពីរោះពិសាលប៉ិនប្រសពពីជាដើមទៅអញ្ចឹងសរុបមកវិញគឺពាក្យពេចនឹងគឺស្មើនឹងវចនៈស្មើនឹងពាក្យស្មើនឹងសំដីហើយផ្សំជាមួយនឹងពាក្យយើងប្រើថាពាក្យពេចណាពាក្យពេចខ្លួនឃ្លាបង្កប់នៅអត្តន័យអីមួយជាដើមទៅហ្នឹងហើយហ្នឹងប៉ណ្ណឹងខ្លីៗហើយមួយទៀតពាក្យពេចនេះសូមមើលពាក្យពេចនេះអូសេះគូលខោលហូតបងប្អូនអារម្មណ៍ធ្លាប់ខោលវាចេះថាសេះខោលពេចហ្នឹងគឺនាមមកយើងនិយាយឲ្យខ្លីមកគឺឈ្មោះត្បូងពិសេសមួយដែលមានសន្តានរឹងខ្លាំងមានត្បូងពេជ្រជាឈ្មោះត្បូងឈ្មោះត្បូងពេជ្រឈ្មោះត្បូងដែលវាមានសន្តានរឹងផ្លេចាំងចាំងបងប្អូនដឹងយើងនិយាយត្បូងពេជ្រចង្ការយើងនិយាយមកជាប់គ្នាត្បូងពេជ្រមាសពេជ្រយើងនិយាយណាមាសហ្នឹងហើយមាសពេជ្រហ្នឹងហើយមាសពេជ្រត្បូងពេជ្រចិញ្ចៀនពេជ្រខ្សែកពេជ្រហ្នឹងចិញ្ចៀនដាំត្បូងពេជ្រជាដើមទៅអាហ្នឹងស្រាប់ថានេះប៉ុន្តែពាក្យហ្នឹងបងប្អូនមិនមែនថាភាកច្រើនគឺយល់ 100% ហ្មងព្រោះម្នាក់ហ្នឹងខំប្រឹងជាពិសេសស្រីហ្នឹងបានចិញ្ចៀនពេជ្រខ្សែកពេជ្រកវលពេជ្រពាក់ហ្នឹងអស់ទាស់ហើយមានមោទនភាពណាស់ប៉ុន្តែពាក់ឲ្យស្រួលផងប្រយ័ត្នចោលប្លន់សម័យឥឡូវនេះបានទេចេះតែពាក់ប្រទេសផ្ដាស់មានទ្រព្យសម្បត្តិច្រើនពាក់មិនស្គាល់កាលស្គាល់វេលាហ្នឹងចោលប្លន់ហើយដោយពាក្យបុរាណថាឈើផ្លែច្រើនចាញ់ស្លឹកត្រីច្រើនទឹកល្អពុំជាឈើផ្លែច្រើនចាញ់ស្លឹកតែឈើណាផ្លែច្រើនស្លឹកប្រកាសជាវិនាសព្រោះតើអ្នកគប់ផ្លែប៉ុណ្ណាវិនាសស្លឹកឯហ្នឹងស្លឹកណាវាខ្ចាត់ខ្ចាយត្រីច្រើនទឹកល្អពុំជាហ្នឹងកាលណាត្រីច្រើនមនុស្សប្រកាសជាធ្វើបងសំណាញ់យករត់ប្រចាប់នាំគ្នាហ្នឹងចាប់អញ្ចឹងទឹកប្រកាសជាល្អដោយសារតែត្រីហ្នឹងវាច្រើនគេប្រាថ្នាត្រីប្រទឹកវាល្អគេប្រាថ្នាផ្លែឈើប៉ុណ្ណាស្លឹកហ្នឹងវាជ្រុះវារុះរោយពាក្យថាចាញ់ហ្នឹងគឺស្លឹកហ្នឹងវាចាញ់ស្លឹកហ្នឹងគឺធ្វើឲ្យស្លឹកហ្នឹងវិនាសពាក្យថាចាញ់ស្លឹកហ្នឹងវិនាសដោយសារតែទ្រពហ្នឹងឯងវិនាសដោយសារតែផ្លែសំទុះប៉ុន្តែយើងប្រៀបធៀបមកគឺវិនាសដោយសារទ្រពហ្នឹងឯងមនុស្សដែលមានទ្រពសម្បត្តិច្រើនមិនបានប្រុងប្រយ័ត្នអីចឹងទេមិនបានថែរក្សាឲ្យបានស្រួលទេសំញាយអីខុសទំនងពេកអាហ្នឹងប្រកាសជាវិនាសដោយសារទ្រពហើយឥឡូវមិនបែកវែងឆ្ងាយអូហូស្ទឹងអីទេមកពាក្យមួយទៀតនេះពាក្យពេចនេះពាក្យពេចនេះពាក្យពេចនឹង
យើងច្រើនញានិយាយផ្សំជាពាក្យដែលយើងជាបរិវារស័ព្ទដែលយើងផ្សំជាមួយនឹងពាក្យថារុំហ្នឹងយើងជាពាក្យផ្សំទេអាហ្នឹងជាពាក្យផ្សំទឹកធ្វើនេះជាពាក្យផ្សំអាហ្នឹងផ្សំនឹងពាក្យថាមួយរំពេចយើងប្រើតែពាក្យរុំណាយើងពាក្យថាពាក្យរុំទៅឧទាហរណ៍បូកឲ្យពេចមកអសំទុះហ្នឹងហើយយើងចាំងមករំពេចរំពេចហ្នឹងមានសម្បាក់មួយសម្បាក់មួយស្របាក់មែនសម្បាក់ទេសំទុះមួយស្របាក់មានន័យថាមួយផ្លេតណាអាហ្នឹងយើងនិយាយថាវាគឺមួយរំពេចដែលយើងនិយាយឧទាហរណ៍ថាយកឧទាហរណ៍ទៅមកទៅឧទាហរណ៍ថាមួយរំពេចឬក៏រំពេចនោះរំពេចនោះរំពេចនោះមានន័យថាគណៈនោះនឹងរំពេចនោះមានន័យថាគណៈនោះឧទាហរណ៍ថាគាត់កំពុងតែដើរទៅរំពេចនោះស្រាប់តែមានបរោះម្នាក់ដើរមកយកចេកមកស្និតមកឲ្យគាត់ឬក៏ថាគាត់ដើរទៅរំពេចនោះគាត់រើសបានមាស1គីឡូឬក៏រើសបានលុយ10000 20000អញ្ចឹងទៅអញ្ចឹងរំពេចនោះមានឯកណៈនោះស្មើនឹងគណៈនោះនេះពាក្យហ្នឹងកន្លែងហ្នឹងរំពេចហ្នឹងមានឯកណៈនោះដល់ពេលមួយរំពេចមានន័យថាមួយស្របក់ក៏មានដែរព្រោះថាមួយរំពេចនោះអីជាជាដើមហ្នឹងទៅអញ្ចឹងបងប្អូនអាចចេះហើយពាក្យហ្នឹងមិនពិបាកទេហ្នឹងហ្នឹងហើយអញ្ចឹងប៉ុណ្ណឹងបងប្អូនពាក្យហ្នឹងវាខ្លីប៉ុណ្ណឹងទេអញ្ចឹងបងជែននីឡុងបានឆ្លើយឆ្លងបានឆ្លើយតបហើយចឹងប្រហែលជាជឿយ៉ាងតិចហើយបងណាចឹងប៉ុណ្ណឹងចុះហើយកណាប់គុណម្ចាស់គ្រប់អង្គហ្នឹងបើមានសំណួរតាក់ទងនឹងការប្រើពាក្យពេចន៍មិនកណាប់គុណម្ចាស់ហ្នឹងអាចខមមិននៅខាងក្រោមវីដេអូណាមួយក៏បានដែរឲ្យតែបងឲ្យកណាប់គុណម្ចាស់មិនថាលោកម្ចាស់គ្រប់អង្គទេអង្គណាក៏ដោយឬក៏ពុទ្ធបរិស័ទឬក៏បងប្អូនប្រុសស្រីញាតិញោមណាក៏ដោយតែមានប្រាថ្នាទេថាចង់ស្វែងយល់ពាក្យណាដែលឆ្ងល់ហ្នឹងខមមិននៅហ្នឹងទៅញ៉ាំខមមិននៅខាងក្រោមទៅខ្ញុំកណាត់អាភិបនឹងព្យាយាមឆ្លើយបង្កាន់ថាឆ្លើយនឹងខន្តីអភ័យទោសដែរមិនដឹងថាថ្ងៃណាបានឆ្លើយពីព្រោះនវលមិនសូវបានធ្វើហ្នឹងមិនសូវបានធ្វើហើយចឹងប៉ុណ្្នឹងចុះណាថ្វាយគុំលានឹងចម្រើនពរលា